ជំរាបសួរបងប្អូនស្វាគមន៍មកកានវគ្គសិក្សាភាសាអង់គ្លេសឋានៈវិយាករណ៍ក្រុមរបស់យើងតើឥឡូវយើងចូលដល់វិយាករណ៍ថ្មីមួយដែរគឺទម្រង់អនាគតកាលទម្រង់ឬក៏យាយោមែនទេហើយក្នុងវិយាករណ៍នេះក្នុងសៀវភៅទំព័រ program កម្រិត1គឺនៅមេរៀនទី12វិយាករណ៍ទី1តើឥឡូវនេះតើសិក្សាជាមួយគ្នាមានធុងធុងថាមិនចឹងឬក៏យាយោដែលគេថាមីរេអ៊ីលីណាកែវីយមាឡាទេសាយុងហេអូមានមីរីមីរេមីរេនឹងគឺអនាគតមែនទេមីរេហើយអ៊ីឡូអ៊ីលកាងារឬក៏រឿងនឹងរឿងនៃអនាគតដល់ពេលខែវិញគម្រោងមកតែគណៈពេលប្រានិយាយនឹងប្រើគណៈពេលនិយាយពីគម្រោងឬក៏រឿងនៃពេលអនាគតដល់នេះអញ្ចឹងដល់ពេលយើងនិយាយសួរអញ្ចឹងទៀតថាប្រើគណៈពេលនិយាយអំពីគម្រោងឬក៏កាងារដែលនឹងធ្វើនៅពេលអនាគតតើអ្នកនេះគឺទម្រង់គឺកយអូនឹងហើយអូខេតោះអញ្ចឹងដើម្បីងាយស្រួលក្នុងការសិក្សាយើងទៅមើលសៀវភៅវិយាករណ៍របស់យើងតិចហើយចាំយើងបកមកអានលំហាត់វិញតោះអញ្ចឹងនេះទម្រង់ធងសាខ្ញុំខ្ញុំសាគឺកយរីអ៊ឺកយទម្រង់វាគឺអ៊ឺរីអ៊ឺកយតើណាដែលយើងប្រែថានឹងយើងមើលនិយមន័យជាភាសាខ្មែរទម្រង់នេះយើងអាចប្រើបានទាំងកិរិយាសព្ទនិងគុណនាមប៉ុន្តែគ្រាន់តែវាមានលក្ខណៈខុសគ្នាយើងនឹងមើលជាមួយគ្នាគឺជាទម្រង់អនាគតកាលហើយប្រើសម្រាប់បញ្ជាក់ពីគម្រោងទៅអនាគតឬគោលម្ដងចង់ធ្វើអ្វីមួយក្នុងពេលអនាគតអញ្ចឹងហើយគឺមីរ៉េហ្នឹងឯងតើបងប្អូនមីរ៉េតើរបៀបប្រើរាល់កិរិយាគុណនាមបញ្ចប់ដោយស្រៈឬរីអ៊ឺយើងប្រើរីអ៊ឺក៏យេយកយកផាឈីមីអបស៊ុលតេផាឈីមីអបស៊ុលតេរីអ៊ឺក៏យេយ៉ាងខារ៉ាខាលក៏យេពូដាភុលក៏យេយ៉ាងគឺប្រើបែបហ្នឹងបន្តមកពាក្យបញ្ចប់ដោយព្យញ្ញនៈប្រើអ៊ឺក៏យេយកផាឈីមីស៊ុលតេអញ្ចឹងអានឹងនិយាយផាឈីមីស៊ុលតេផាឈីមីស៊ុលតេអ៊ឺក៏យេរឺសយមុកតាមកឬក៏យេយកអ៊ីតាអ៊ីគឺក៏យេយកមែនអាននឹងអានអញ្ចឹងគឺយើងប្រើបែបហ្នឹងតើអ្នកគ្នាដោយនាងហេវយហេងខាតានឹងបើយើងនិយាយទម្រង់បច្ចុប្បន្នកាលយហេងខាយូមែនទេប៉ុន្តែដល់ពេលយើងថាខ្ញុំនឹងទៅអញ្ចឹងហេវយហេងខាលកយយអញ្ចឹងខាតាផាឈីមីអបសេផាឈីមីអបសេយកគីឬសយតើអ្នកគ្នាអូខេហើយដូចនេះឈិនគូរម៉ាន់ណាតាអញ្ចឹងឈិនគូរម៉ាន់ណាល់កយយកនឹងសម្រាប់ករណីប្រើជាមួយគ្រាអាសាមហាន់គូកោឆេគឺអ៊ីតាហាន់គូកោឆេគឺអ៊ីលគឺកោអេអូមែនអញ្ចឹងមានផាឈីមយើងបើអ៊ីលកោអេនឹងអានប៉ុន្តែដល់ពេលនេះឆនវ៉ារីខលតានឹងខលទូរស័ព្ទយើងនេះផាឈីមរីអ៊ីលមែនទេផាឈីមរីអ៊ីលក៏យើងប្រើជាមួយរីអ៊ីលកោយេយកដែរអញ្ចឹងឆនវ៉ារីខលខោអេអូមែនទេនឹងខលទូរស័ព្ទយើងករណីប្រើជាមួយគ្រាស័ព្ទគឺមានប៉ុណ្ណឹងចូលដល់ពេលសិនជាករណីប្រើជាមួយគុណនាមវិញយ៉ាងករណីប្រើជាមួយគុណនាមគឺយើងប្រើដើម្បីនិយាយស្មាននេះប្រើជាមួយគុណនាមក៏បានដែលជាទម្រង់សន្និមត់តើណាមានថាទម្រង់ឬក៏យោក៏គេប្រើដើម្បីបញ្ជាក់ពីការស្មានឬការសន្និមត់អ្វីមួយថានឹងកើតឡើងក្នុងដែរពេលអនាគតដែលករណីនេះយើងអាចប្រើជាមួយគុណនាមបានកិរិយាសព្ទក៏បាទយើងគេថានឹងកើតឡើងជាការនិយាយស្មានឈុតឈុតតើណាដូចនៅក្នុងសៀវភៅយើងមិញគេដាក់តាកិរិយាសព្ទតែមួយដោយសារអីគេនិយាយតែអំពីរឿងដែលនឹងកើតឡើងឬក៏គម្រោងដែលនឹងកើតឡើងនៅពេលអនាគតប៉ុន្តែទម្រង់នេះយើងអាចប្រើជាមួយនឹងគុណនាមបានផងដែរករណីយើងនិយាយស្មានថារឿងហ្នឹងនឹងកើតឡើងតើនេះអញ្ចឹងចំណាំកន្លែងហ្នឹងបន្ថែមទៀតអញ្ចឹងយើងចេះបានពីរតើណាអូខេអញ្ចឹងបងប្អូនមើលដែរនេះដូចជាការប្រើដូចគ្នាទេដូចជាឈុតតាជាគុណនាមអញ្ចឹងមានប្រជាជនយើងបើអឺកយអូ
ហើយផាឈីមអបសឹមញ៉ាន់រីលក៏យកដូចគ្នាអញ្ចឹងចុះតាជួយក៏យកដូចជាយើងមានរឿងអីកើតឡើងមួយអាក្រក់មែនតែយើងថាអូគំខេនឆាណាសិកានីឈីណាំនឹងជួយក៏យកថាពេលវេលាពេលកន្លងផុតទៅវានឹងល្អហើយអញ្ចឹងយើងប្រើជួយក៏យកមែនណាណាវានឹងល្អហើយអញ្ចឹងមិនភ័យទេអញ្ចឹងយើងប្រើតាមរបៀបហ្នឹងតើពីព្រោះយើងក៏ថាគ្មានរឿងអាក្រក់ណាកើតឡើងដោយកូវីដ-19យ៉ាងពីទៀតវានឹងល្អហើយអញ្ចឹងគឺយើងនិយាយស្មានណាណាអញ្ចឹងបើយើងប្រើតាមរងហ្នឹងបានផងដែរតើអ្នកទាំងអស់គ្នាមួយទៀតដូចជាមកតាមកក៏យ៉ាងគាត់ឃ្លីគាត់នឹងញ៉ាំហើយអញ្ចឹងអានេះយើងនិយាយស្មានអូតាអូលក៏យ៉ាងហ្នឹងតាហ៊ុនទីងគាត់នឹងមកហើយអញ្ចឹងគឺយើងនិយាយស្មានបែបហ្នឹងតើអ្នកទាំងអស់គ្នាដូចយើងនិយាយថានេះ brand new C pizza តា pizza យកមែនគាត់ថាសំលៀកបំពាក់ brand ហ្នឹងគឺវាថ្លៃហ្នឹងថ្លៃហ្នឹងអញ្ចឹងអានេះយើងនិយាយថាថ្លៃមកយើងដឹងថាវាថ្លៃមកប៉ុន្តែបើយើងថាអូយក្រៅ brand ប្រហែលជាថ្លៃហើយយើងគិតស្មានណាយើងនិយាយថាអាម៉ា brand new C pizza ក៏យកទៅប្រហែលជាក្រៅ brand ហ្នឹងវានឹងថ្លៃហ្នឹងអញ្ចឹងនៅពេលប្រែយើងប្រែថានឹងថ្លៃដូចគ្នាឬក៏យើងប្រែធម្មតាក៏បានក៏យើងដឹងថាវាជាទំនុកស្មានហើយភាគច្រើនគេប្រើពាក្យអាម៉ាហ្នឹងនៅពីមុខអាម៉ា 6C ជាពាក្យមួយដែលគេនិយាយរៀងទឹះតွားចិត្តអីមួយណាថាយើងស្មានដែរយើងមិនច្បាស់ដែរយើងប្រើអាម៉ាឬក៏ 6C ដល់នេះដល់នេះតែពីយើងគេប្រើទំនុកអាម៉ាហ្នឹងច្រើនទៀតតើឲ្យដល់គ្នាហើយយើងមើលឧទាហរណ៍នៅខាងក្រោមពីរទៀតថាជុំារ៉េនស៊ីចាងហេសារ៉ាមីម៉ាណាយ៉ូអញ្ចឹងណានៅចុងសប្តាហ៍ហ្នឹងនៅផ្សារមានមនុស្សច្រើនណាអញ្ចឹងបើយើងនិយាយទម្រង់នេះមានតែយើងដឹងថាវាមានច្រើនហើយតើនេះវាប្រកបណាប៉ុន្តែបើសិនយើងប្រើទម្រង់នេះយើងគាត់ស្មានទេយើងគាត់ថាអាមកជុំារ៉េនស៊ីចាងហេសារ៉ាមីម៉ាណាយ៉ូកុយថាប្រហែលជានៅចុងសប្តាហ៍នៅមានមនុស្សច្រើនណាអញ្ចឹងនឹងមានវាយើងមានប្រកបណាគាត់យើងស្មានណាយល់ទេមួយទៀតយ៉ងផាកាឈេមីសៃអូមែនទេថារឿងភាពយន្តនោះល្អមើលណាប៉ុន្តែដល់ពេលយើងមិនទាន់បានមើលយើងនិយាយចង់និយាយស្មានយើងប្រើខាងនេះណែតើប្រហែលជារឿងភាពយន្តហ្នឹងនឹងល្អមើលហើយមែនទេព្រោះពួកឃើញតួស្រីតួប្រុសសិតតែតួល្បីអញ្ចឹងនិយាយអាមកគឺយ៉ាងហោចាឈេមីស៊ឺកូអែលមែនទេអញ្ចឹងគឺយើងប្រើស្មានបែបហ្នឹងតើឲ្យដល់គ្នាអូខេអញ្ចឹងវាជាក៏យើងមានប៉ុណ្ណឹងហើយគិតថាបងប្អូនយល់ហើយពីការប្រើប្រាស់ទំភុងរបស់យើងយើងអាចប្រើស្មានជាមួយគុណនាមក៏បានហើយប្រើសម្រាប់អនាគតជាមួយនឹងកិច្ចការសាប់ក៏បានតើឲ្យដល់គ្នាតោះយើងបោះទៅមើលលំហាត់របស់យើងវិញអញ្ចឹងនេះយើងមើលឧទាហរណ៍នេះគេដាក់ថាយូនហ៊ុយរ៉េមកហើយក៏យគេថានៅវិសំនៅថ្ងៃឈប់សម្រាកលើកនេះតើនឹងធ្វើអ្វីមកហើយក៏យតើនឹងធ្វើអ្វីនូរីគុំនេះខើក៏យនឹងទៅលេងសួនកំសាន្តអញ្ចឹងគាត់នឹងទៅជាគម្រោងអនាគតរបស់គាត់យើងមើលខាឆញ្ញោគេមកមកក៏យតើល្ងាចនឹងញ៉ាំអ្វីតែគីមជីជីកែឬមកក៏ខ្ញុំនឹងញ៉ាំគីមជីជីកែហើយមួយទៀតជេសិនក៏និយាយថាជេសិនឈីណឺនអមជេសិនស្ដេគាត់ជេសិនគេថាជេសិនឈីណឺនបង្ហាក់ឯតៃក្វាន់ដូភេអ៊ូក៏ហាគាត់ថាជេសិននឹងរៀនតៃក្វាន់ដូនៅវិសមកាបង្ហាត់ហ្នឹងគឺយើងប្រែប្រែថាវិសមកាដូចគ្នាគាត់ថាបង្ហាត់ហ្នឹងសម្រាប់អ្នកដែលរៀនណាអ្នកនេះសម្រាប់សិស្សបើតែដល់ពេលយើងប្រើ sugar ដល់ពេលសិស្សគេបង្ហាត់ហ្នឹងវិសមកាពេលខ្លះអាចប្រើបវិសនាកាអ្នកដែលឈប់អ្នកដែលរៀនហើយគេមានវាកងមែនទេវាកងអញ្ចឹងអាឈប់ពេលវាកងហ្នឹងហើយបវិសនាកាហើយតើបវិសនាកាឬក៏យើងប្រែថាវិសមកាដែរក៏បានហើយអ្នកសិក្សានៅប្រទេសកូរ៉េក៏មានដែរយករឹមបង្ហាត់និងចូលបង្ហាត់ដូចគ្នានឹងសម្រាប់សិស្សឯណាតែយើងពលករមានតែយករឹមឈូការទេហើយអរគុណ
អឺអូខេតោះយើងយើងមើលនៅខាងក្រោមរបៀបប្រើនៃទម្រង់គឺកុយអូខ្ញុំមិនបន្តឹងហើយមានផាឈីមមែនទេចឹងមកតាមមើលកុយអូអ៊ីតាអ៊ីវលកុយអូទុតតាអញ្ចឹងទុតតាជាធឺតភូលគូឈិកនៅពេលដែលវាជួបជាមួយនឹងស្រាវាទៅជារីអ៊ឺលមែនធឺកុយអេយោធឺតភូលគូឈិកនៅពេលបពាក្យបញ្ចប់ដោយរីអ៊ឺលនិងពាក្យបញ្ចប់ដោយស្រាគឺយើងប្រើរីកុយអេអូខាតាខាលកុយពូតាភូលគុយអូម៉ាន់ឌិលដាមែនទេម៉ាន់ឌិលដាមានផាឈីមរីអ៊ឺលសែនអញ្ចឹងដាក់កយោបានមិនដឹងកយេយោញ៉ឹងដូចគ្នាមិនចឹងទេបងប្អូនតោះឥឡូវយើងចាប់ដល់លេខ1មើលគេថា when sinen time chue mo su hal koy បាទតើ when sinen នឹងធ្វើអ្វីនៅសប្តាហ៍ក្រោយថើមជួនសប្តាហ៍ក្រោយអ៊ីយ៉ាគេពូសេសូមសាឡបងនេះនិយាយមែនទេអញ្ចឹងគេឲ្យយើងនិយាយថា when sinen អត់គាត់ធ្វើអ្វីតោះអញ្ចឹងយើងមើលនៅឡាយនេះគេដាក់មុខយូអ៊ីលថ្ងៃព្រោះមិនចឹងពូគីគេថាហាន់គុកអ៊ឹមស៊ីគឺមន្តឺដាគាត់ធ្វើម្ហូបកូរ៉េដល់ពេលគេសួរគេសួរថាមជូមុខយុយរ៉េមកហាត់កុយថានៅចុងនៅសប្តាហ៍ក្រោយថ្ងៃព្រហស្បតិ៍ហ្នឹងតានឹងធ្វើអ្វីអញ្ចឹងសប្តាហ៍ក្រោយថាមកដល់ពេលអញ្ចឹងយើងឆ្លើយមុនហាសិនធើអេសោហាន់គុកអ៊ឹមស៊ីគឺមន្តឺកុយអូមែនទេគាត់ថាគាត់នឹងធ្វើម្ហូបកូរ៉េនៅឯមជ្ឈមណ្ឌលវប្បធម៌មុនហាសិនធើតាអញ្ចឹងលំហាត់របស់យើងយើងមើលឃឹមជួយថ្ងៃសុខហ្នឹងណាអញ្ចឹងថ្ងៃសុខក៏ធ្វើដែរឈិនគូជីវេណូឡខាតាអញ្ចឹងបើសិនជាបច្ចុប្បន្នយើងប្រើខាយោហ្នឹងណាតែដល់ពេលគាត់នឹងទៅលេងពួកថ្ងៃសុខសប្តាហ៍ក្រោយអញ្ចឹងយើងប្រើតម្រងអនាគតអញ្ចឹងឈិនគូជីវេណូឡកាលកុយយោមែនណាអញ្ចឹងយើងអាចសរសេរនៅកន្លែងមកឈិនគូជីវេនុលោខាយូនុលោខាតាអអនុលោខាតាខាតាដល់ពេលហើយយើងបូជាមួយនឹងរីលកុយអូទៅជាកលកអេយូមែនទេខ្ញុំពោលអាចចេះបែបនឹងបានអូខេទី2អញ្ចឹងសួរថោយីលចំពោះថ្ងៃសៅរ៍វិញអញ្ចឹងខាយូខាគូវេសិកថាញ៉ាំហាងខ្លះជាមួយគ្រួសារអញ្ចឹងខាយូខាគូវេសិក할거예요맨날뵙시할거예요일주일에는마트에서장을보다장을볼거예요맨날건강다사뜨니반장을보다다뜨니에이반맨날다업사가반다건남버기퍼비장을보다다뜨니그릇빨아빨아농땡뭐홈하이는난그장을보다빨아버다뜨니가아우프렌다뜨니러버에이레잉난영버이쇼핑을하다맨장에អូខេយ៉ាងណានឹងមានប៉ុណ្ណឹងបងប្អូនអាចសាកល្បងនិយាយហើយ complete សរសេរបែបនេះផងពីព្រោះយើងសរសេរបងប្អូននឹងចាំបានម្ដងទៀតតើនេះបងប្អូនទីច្រើនគាត់ថាខ្ជិលសរសេរតើបើសិនជាបងប្អូនចេះអានហើយប៉ុន្តែបងប្អូនអត់សូវសរសេរបងប្អូននឹងភ្លេចហើយអត់សូវស្រួលណាស់តើនេះបើយើងសរសេរហើយយើងអានទៀតកាន់តែល្អតោះជាមួយទី2គឺថាយរវូនថាំជួយមកហើយគាត់សូតាអ្នកទាំងអស់គ្នាសប្តាហ៍ក្រោយនឹងតានឹងធ្វើអ្វីយ៉ាគីហេពូសេអូសុំសាឡងនេះយាយអញ្ចឹងថាមជួមកហេអូចរនឹងថាមជួហ្នឹងឈិនគូម៉ាន់រ៉ុកខាល់កែអូណាឈិនគូម៉ាន់ណាវូកាឈីផាប៊លមកឬកែអូណាអញ្ចឹងខ្ញុំនឹងញ៉ាំបាយជាមួយនេះអញ្ចឹងអានេះយើងអាចជួយបានបងប្អូនសាកនិយាយបានពីរប្រយោគយ៉ាងតិចហ្នឹងគឺល្អហើយតើណាអញ្ចឹងខ្ញុំមិននិយាយពីរវិញមែនទេ
តាគេមានប៉ុណ្ណឹងឥឡូវយើងចូលទៅសិក្សាថ្នាក់ធ្វើលំហាត់នៅក្នុងស្ពេកហ៊ីមឆេជាមួយគ្នាដើម្បីបំពេញកន្តស្មនៅក្នុងវេយ្យាករណ៍របស់យើងនេះទម្រង់ឬកយយោនៅក្នុងស្ពេកហ៊ីមឆេហើយដូចខ្ញុំប្រចាំដល់ហ្នឹងមកទៀតបងប្អូនដែលអត់មានសិភៅសារវិទ្យាប្រន់ទាំងពីរហ្នឹងទេបងប្អូនមើលវីដេអូឲ្យបានច្រើនហើយបងប្អូនមានសិភៅវេយ្យាករណ៍ទៅបានហើយអាចសេក្នុងសិភៅវេយ្យាករណ៍បន្ថែមហើយកន្លែងនេះបងប្អូនអាចស្កប់ហើយរៀនសេទៅបានហើយដើម្បីបងប្អូនប៉ាន់តាច្បាស់ក្នុងវេយ្យាករណ៍តែបើមានសិភៅកាន់តែល្អតោះឥឡូវនេះឧទាហរណ៍របស់យើងអ៊ីលប៊ុនធំភូរវ៉ាន់សងអាសេអមសូមបំពេញតារាងខាងក្រោមអញ្ចឹងនេះគឺបួនយ៉ាងគេសំដៅនេះទម្រង់អ៊ឺកយោរីអ៊ឺកយោហើយនេះគឺបួនយ៉ាងឬរីអ៊ឺអ៊ឺរីអ៊ឺកយោហ្នឹងហើយទម្រង់វានៅពេលដែលយើងទៅរៀនជាមួយជនជាតិកូរ៉េគេប្រើពាក្យអ៊ឺអ៊ឺតមករីអ៊ឺកយោអញ្ចឹងដល់នេះកយោអញ្ចឹងហ្នឹងគេអានអញ្ចឹងអ៊ឺអ៊ឺរីអ៊ឺកយោអ៊ឺរីអ៊ឺកយោតោះឥឡូវយើងអត់សេជាមួយគ្នាតែម្ដងអឺ ilta មែនទេ ilta យើង ilta គឺមានបញ្ចប់ស្រដៅជញ្ជិញមែនទេ il go ជួយមែនទេ il go អា il gul ក៏យោក៏យេចូលនឹងអានមែនទេបងចាំបែតនឹងអាន il gul ក៏យោដល់វាផាតាផាឌឺក៏យោមែនទេផាតាផាឌឺក៏យេយោមែនទេផាឌឺក៏យោផាឌឺក៏យោហើយបន្តមកទៀតធឺតានេះធឺតានេះស្ដាប់មែនទេហើយវាមានបញ្ចប់ទៅដោយធីគឺតហើយធីគឺតនៅពេលដែលធីគឺតជួបជាមួយនឹងស្រៈធីគឺតទៅបដូរទៅជារីអ៊ឺលមែនទេអញ្ចឹងផាត់តាទៅជាអីដែរអធឺតាធឺតាអញ្ចឹងធីគឺតបដូរទៅជារីអ៊ឺលអញ្ចឹងនិយាយថាអ៊ឺលក៏ជាយោមែនទេគេដោយសារធីគឺតនេះជួបជាមួយនឹងស្រៈស្អីស្រៈនេះឡៃអ៊ឺលនេះស្រៈអ៊ឺលនេះអញ្ចឹងវាបដូរទៅជារីអ៊ឺលហើយបញ្ចាក់គឺដាក់អ៊ឺលក៏ជាយោនឹងមកតទៅពេលនេះមកអីសាលកយេយោមែនសាតាសាកយោមែនសាកយោម៉ាណាដាវិញអត់ដូចស្រាក់មែនទេអញ្ចឹងម៉ាណាលកយោម៉ាណាលកយេយោមែនម៉ាណាលកយោចប់ពេលឧដាពេលឧលកយោមែនសាយអឺចប់ទៅដោយស្រាក់អញ្ចឹងគេថារីអ៊ឺនៅក្រៅមែនទេចប់ពេលម៉ាន់ទឺដែរបងប្អូនម៉ាន់ទឺដែរវាមានរីអ៊ឺស្រាក់ហើយអញ្ចឹងយើងបានរកកយោបាទម៉ាន់ទឺកយេយោព្រោះមានរីអ៊ឺស្រាក់ហើយមិនចឹងបងប្អូនយើងឆ្នាំអញ្ចឹងងាយស្រួលជាងតោះឥឡូវដល់លំហាត់ទី2មកទី2គេថាគឺរីមលពូកូពូគីវ៉ាកាជីទេវ៉ារឺបានសំអាសេអមែនគេថាសូមមើលរូបហើយបំពេញការសន្ទនាឲ្យដូចនឹងឧទាហរណ៍នៅខាងក្រោមតោះពូគីឧទាហរណ៍នេះគេកំពុងតែគិតមែនគិតទៅអីគិតទៅសុជថៃនៅសមុទ្រអញ្ចឹងការគេថាផាតាអេសោមោហាល់កូអេអមែនថានៅឯសមុទ្រតើអ្នកនឹងធ្វើអ្វីមែននៅឯសមុទ្រនោះតើអ្នកនឹងធ្វើអ្វីឬក៏អ្នកនឹងធ្វើអ្វីនៅឯសមុទ្រអញ្ចឹងក៏បានដែរដល់ពេលណាក៏និយាយថាណាក់ស៊ីឬហាល់កូអេអមែនខ្ញុំនឹងទៅស្ទូចត្រីខ្ញុំនឹងស្ទូចត្រីតើអញ្ចឹងនេះពូគីនេះគឺជាពាក្យដែលគេឲ្យយើងរើសយកមកបំពេញនៅក្នុងចន្លោះ4ខាងក្រោមនេះបងប្អូននៅក្នុងចន្លោះ4ខាងក្រោមហ្នឹងអញ្ចឹង4ខាងក្រោមហ្នឹងបងប្អូនយកពេញមកគឺបានហើយតោះពេញជាមួយគ្នាហើយបងប្អូនដែលរៀនធ្វើសូមស្កប់វីដេអូឲ្យពេញសិនពេញហើយចាំមើលវីដេអូបន្តតោះអ៊ីលប៊ុនយើងឃើញគាត់នេះគាត់តាគាត់ហោះលេងហោះតាយើងថាអនជេខូយ៉ាងឯកាល់កូអេមែនទេអនជេខូយ៉ាងឯកាល់កូអនជេខូយ៉ាងឯកាល់កូអេតើពេលណាអ្នកទៅស្រុកកំណើតមែនទេពេលណាទៅស្រុកកំណើតយើងនិយាយថើមតារ៉េមែនថើមតារ៉េចឹងគេឲ្យបងប្អូនរើសយកពាក្យ4នេះខាងលើនេះខ្ញុំបណ្ដាអញ្ចឹងចឹងតាមតែនេះទី1មែនទេខូយ៉ាងឯកាល់កូអេអមតាមតារ៉េពួកគេសុបពីសុកកំណារ៉េមែនទេចឹងស្លាប់ប្រកណាហ្នឹងឯងខូយ៉ាងឯ
ខាតាតើខាតាអត់មានអត់មានផាឈីមទេមែនទេអញ្ចឹងយើងប្រើខាលកយេយោមែនទេខាលកយេយោតើអ្នកនរអីមិញតើអត់តាទី2អឺផេកវ៉ាចាំអីសមសាលកយេយោមែនទេសុននៅផ្សារទំនើបតានេះនឹងទិញអវ័យអញ្ចឹងវិញនេះអូតមែនទេអូតមានមានខោមានអាវមានស្បែកជើងអញ្ចឹងចម្លើយគឺនៅកន្លែងនេះមែនទេកន្លែងនេះគឺលេខ2គឺទីគេអូតហាគោស៊ីនបារសាតាមែនទេទីសំយោពាក់នឹងស្បែកជើងយើងយល់មកយើងដាក់ភេកវ៉ាចាំអីសក៏បានដែរបងប្អូនភេកវ៉ាចាំអីសអូតហាគោស៊ីនបារសាលកយអញ្ចឹងក៏បានដែរឬក៏យើងសាលឆ្លើយខ្លីអូតហាគោស៊ីនបារសាលកយយោហើយសាតាអត់មានបាត់ឈាមយើងប្រើសាលកយអូតាទី3នេលមោហាលកយអូតាថ្ងៃស្អែកអ្នកនឹងធ្វើអ្វីអ្នកស្អែកអ្នកនឹងធ្វើអ្វីដល់ពេលនេះគេឆ្លើយថានូរីគុងវ៉ានអេសតើនូរីគុងវ៉ានគឺសួនកំសាន្តសួនណាស់គេជីកតូងលេងបងប្អូនហើយអញ្ចឹងនេះគេដាក់នូរីគីគូរលថាថាជីឧបករណ៍លេងមែនជីឧបករណ៍លេងឧបករណ៍លេងដូចជាប្រទេសភ្លើងមែនទូកនេះអីជាដើមបងប្អូនជីស្រែកសបាយអញ្ចឹងហ៎អញ្ចឹងនូរីគុងវ៉ានអេសនូរីគីគូរលថាកោយេយោកោយេយោមែនថាកោយេយោថាអីតោះមួយចង្កជូម៉ារ៉េធឹងសានហៅកោយោតោះចង់សម្ដានតាអ្នកនឹងទៅឡើងភ្នំហ៎អញ្ចឹងដល់ពេលនេះគេថាអានីអូជីបេសអីគេថានេះស៊ីតាមែនទេជីបេសស៊ីលកោយេយោស៊ីលកោយេយោជីបេសស៊ីលកោយេយោអត់ទេខ្ញុំសម្រាប់នៅនៅផ្ទះដោយសារឃើញអីឃើញអ្នកគាត់គួយផឹកកាហ្វេសម្រាប់លេងមិនចឹងដល់នេះគួយផឹកកាហ្វេសម្រាប់លេងអាហ្នឹងគឺគាត់សម្រាប់នៅផ្ទះថ្ងៃអូខេអញ្ចឹងវិញក៏ទំនុកអឺក៏យើងមានប៉ុណ្ណឹងហើយទំនុកទីយើងនឹងជួបវាច្រើនសម្រាប់វិញក៏ទំនុកនេះហើយខ្ញុំបញ្ជាក់ដល់អ្នកវិញក៏ថ្នាក់ទី1នេះគឺដំបូងទៅវារៀងស្រួលទេប៉ុន្តែវិញក៏នេះនឹងនៅជាមួយបងប្អូនរហូតទៅដល់ការរៀនចប់នៅភាសាកូរ៉េក៏នៅដល់5 6ប៉ុន្តែតែទំនុកនឹងយើងត្រូវជួបត្រូវចេះត្រូវបកប្រែផងដែរតើដល់នេះអញ្ចឹងដល់ដំបូងបងប្អូនយកចិត្តឲ្យបានច្រើនតិចកាន់តែល្អអូខេអញ្ចឹងអរគុណសម្រាប់ការសិក្សាជាមួយគ្នាហើយយើងជួបគ្នានៅវីដេអូបន្តទៀតអរគុណជម្រាបលា